ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកកសិដ្ឋានចិញ្ចឹមមាន់ដើម្បីមកទិញមាន់យកទៅធ្វើមុខម្ហូបមួយគឺតែសុំលាក់មុខម្ហូបនឹងសិនតើទៅតាមដានវីដេអូជាមួយខ្ញុំទាំងអស់គ្នាជាដំបូងយើងចាប់ផ្ដើមរើសសាច់មាន់បងប្អូនមាន់មើលអាណារៀងល្អយើងយកមកធ្វើម្ហូបហើយខ្ញុំរើសបានមួយក៏បានច្រកថង់យកមកដល់ផ្ទះយើងចាប់ផ្ដើមលាងដាក់ជាមួយនឹងទឹកអំបិលហើយនេះគឺជាខ្នោបងប្អូនបែរជាចាំឲ្យវីដេអូមុនខ្ញុំបេះខ្នោហើយយើងចាប់ផ្ដើមបុកម្ទេសជាមួយនឹងខ្ទឹមបងប្អូនហើយយើងដាក់អំបិលម្ទេសយើងញ៉ាំជាមួយស្វាយហ្នឹងស្ករអំបិលប៊ីចេងហិលហ្នឹងដាក់ចូលទៅបុកលាយមួយម្ទេសនិងខ្ទឹមរបស់យើងខ្ទឹមសបុកវាអញ្ចឹងទៅហើយវាឡើងចេញជាទឹកតិចអញ្ចឹងទៅយើងចាប់ផ្ដើមបាយកមកប្រឡាក់ជាមួយសាច់មាន់របស់យើងហើយមុខម្ហូបនេះរៀងប្លែកតិចបងប្អូនហើយឆ្ងាញ់អត់ទាស់តែម្ដងចុងភៅនេះគឺរកម្ហូបណាថ្មីចែកជូនបងប្អូនទាំងអស់គ្នារហូតហើយបងប្អូនកុំភ្លេចជួយ follow page ក៏ដូចជា subscribe channel YouTube ផងបាទហើយនេះខ្ញុំដាក់ចូលក្នុងឆ្នាំងហើយក្រូចនេះបេះនៅខាងក្រៅផ្ទះដោយសារខ្ញុំដាំក្រូចដែរគល់សង្គ្រៃដាំក្រូចហើយយើងដាំគល់ក្រៃដាក់ក្រៅពីក្រោមហើយវាមានក្លិនឈ្ងុយហើយកាត់ជាតិឆ្អាបបងប្អូនហើយណាវិញយើងហាន់វាដែរណាអត់សូវវែងទេយើងដាក់ទាំងអស់ហ្នឹងទៅបងចឹងមុនហើយចាំយើងយកឆ្នាំងទៅដាក់ខ្លាញ់យើងដាក់លើចក្រានឲ្យវារៀងក្តៅតិចមកហើយយើងចាក់ខ្លាញ់ចូលបងប្អូនចាក់មកល្មមបានណាដោយសារតែសាច់មាន់យើងហ្នឹងវាចេញជាតិទឹកទៅខាងក្រោមអញ្ចឹងចាក់មកមុំប៉ុណ្ណឹងមកហើយយើងចាក់សាច់មាន់ឲ្យយើងប្រឡាក់មិនចូលគឺថាចូលជាតិអស់ហើយសាច់មាន់ជាមួយនឹងអំបិលម្ទេសដែលយើងបុកហ្នឹងដាក់វាចោលអញ្ចឹងណាបងប្អូនហើយចាំដាក់ខ្នោទៅលើក៏បានដែរអត់អីទេកុំឲ្យដាក់ខ្នោពីក្រោមទៅដាក់សាច់មាន់ពីលើវាបែកខ្នោវល់ខ្ទេចអញ្ចឹងយើងដាក់ពីលើទៅហើយនេះបានងាស់បានប្រហែលជា2នាទីឡើងរហូតដល់3នាទីឥឡូវរយៈពេល3នាទីយើងចាប់ផ្ដើមមើលវាចេញជាតិទឹកអត់ហើយយើងត្រឡប់វាទៅបងប្អូនដោយសារថាកុំឲ្យវាជាប់តាមមួយហៀងយើងត្រឡប់វាឲ្យវាសប់សាច់អញ្ចឹងណានិយាយថាឈ្ងុយខ្លាំងមែនតើបងប្អូនឈ្ងុយគ្រឿងដែលយើងបុកណាហើយចាំស្ករអំបិលប៊ីចេងចាំថែមតាមចំណង់ចំណូលចិត្តទៅបងប្អូនដល់ពេលដែលយើងដាក់ខ្នោនេះមកទទួលហើយចាំថែមតាមហ្នឹងណាហ្នឹងហើយយើងភ្លក់ទឹកដែលវាចេញពីមាន់ហ្នឹងដល់ពេលដែលវារៀងឆ្អិនយើងភ្លក់ហើយបើយើងខ្វះអីយើងដាក់ថែមថយតាមហ្នឹងទៅហើយនេះខ្ញុំចូលចិត្តហូបខ្ទឹមអញ្ចឹងខ្ញុំដាក់លាយជាមួយខ្ទឹមហើយច្របាច់ក្រូចដាក់ថែមទៅដើម្បីឲ្យវាផុយសាច់មាន់ហ្នឹងបងប្អូនឆាប់ឆ្អិនហើយគ្របចោលទៅហើយមុខម្ហូបនេះងាយស្រួលធ្វើទេបងប្អូនសម្រាប់បងប្អូនចង់ធ្វើញ៉ាំនៅផ្ទះឲ្យងាយតែម្ដងឥឡូវវាចាប់ផ្ដើមរៀងស្ងួតទេបងប្អូនអញ្ចឹងយើងត្រឡប់វាចោលឡើងអញ្ចឹងគ្របចោលទៅហើយនៅពេលដែលយើងគ្របចោលប្រហែលជា10នាទីឬ8នាទីយើងពិនិត្យសាច់វាមើលទៅបើឆ្អិនយើងលើកមកបងប្អូនហ្នឹងហើយបន្ទាប់ពីខ្ញុំគ្របចោលប្រហែលជា8នាទីអញ្ចឹងវាឡើងបែបនេះគឺយើងលើកអាចមកហូបបានវីដេអូមានប៉ុណ្្នឹងទេបងប្អូនអរគុណ